សួស្តីបងប្អូនអរគ្នាគេតាអញ្ចឹងវីដេអូថ្ងៃនេះគឺយើងមករៀនមេរៀនទី17តពីវីដេអូថ្ងៃមុនចាអញ្ចឹងមេរៀនទី17របស់យើងថ្ងៃនេះគឺយើងនឹងរៀនអំពីទម្រង់វេយ្យាករណ៍មួយគឺធុងសាជីម៉ាសេអូចាអញ្ចឹងធុងសាបានន័យថាកិរិយាសព្ទជីម៉ាសេអូមានន័យថាសូមកុំអូខេតើអញ្ចឹងឥឡូវយើងមើលអត្ថន័យទាំងអស់គ្នាគេនិយាយថា 듣는 사람에게 어떤 행동을 금지시킬 사용해요 ចាអញ្ចឹង 듣는 사람에게 ទៅកាន់អ្នកដែលស្ដាប់ 어떤 행동 សកម្មភាពអ្វីមួយ 금지시킬 때 នៅពេលដែលយើងប្រាប់ឬក៏ហាមចា 사용해요 ប្រើប្រាស់ចាអញ្ចឹងទម្រង់ 지마세요 ដែលមានន័យថាសុំកុំនឹងគឺយើងប្រើប្រាស់នៅពេលដែលហាមនរណាម្នាក់មិនឲ្យធ្វើសកម្មភាពអ្វីមួយចាយើងប្រើក្នុងទម្រង់ហាមណាចាឥឡូវយើងមកឧទាហរណ៍ខាងក្រោម 지마세요 ចាជាមួយនឹងពាក្យមកតាអញ្ចឹងនៅក្នុងទម្រង់នេះគឺអត់មានអីពិបាកទេយើងគ្រាន់តែលុបដាចោលគ្រប់កែសព្ទដើមយើងលុបដាចោលហើយយើងបូកជាមួយនឹង 지마세요 តែម្ដងចាដូចជាពាក្យថាមកតាទៅជាមក 지마세요 សូមកុំញ៉ាំធឺតាធឺ 지마세요 សូមកុំស្ដាប់ស៊ឺដាចាស៊ឺដាមានន័យរៀងច្រើនបានន័យថាប្រើប្រាស់ចាល្វីងហើយនឹងសរសេរនៅក្នុងនេះយើងអាចមានន័យថាប្រើប្រាស់ចាស៊ឺ 지마세요 សូមកុំប្រើប្រាស់ចាថាដាបានន័យថាជីថា 지마세요 សូមកុំជីចាឥឡូវយើងមើលនៅកន្លែងនេះយាយមូនរបស់យើងនៅក្នុងសភៅខាគេថា버스 정류장에서 담배를 피우지 마세요 ចាសូមកុំជក់បារីនៅស្ថានីយ៍ឡានក្រុងចា버스 정류장 ស្ថានីយ៍ឡានក្រុងអា죄송합니다សូមសូមចាសូមទោស죄송합니다 공연장 안내서 사진을 찍지 마세요 សូមកុំថតរូបនៅកន្លែងសម្ដែងចានៅក្នុងកន្លែងសម្ដែងឬក៏កន្លែងរោងកុនអីក៏គេអត់ឲ្យយើងថតរូបដែរ 사진을 찍지 마세요 ចាអញ្ចឹងទម្រង់វេយ្យាករណ៍របស់យើងប៉ុណ្នេះបន្ទាប់មកយើងមកមើលយន្តស៊ើបរបស់យើងទាំងអស់គ្នាចាអញ្ចឹងយន្តស៊ើបគេថា여기에서 무엇을 해요 ចានៅទីនេះតើគេ무엇을 못해요 តើមិនអាចធ្វើអ្វី 그림을 보고 이야기해보세요 សូមមើលរូបភាពហើយសូមសាកល្បងនេះនិយាយចាភោគីឧទាហរណ៍គេឲ្យរូបភាពយើងមួយហើយនឹងឲ្យគេឲ្យពាក្យខាងក្រោមមានពាក្យថា교실បន្ទប់រៀន담배를 피우다ជប់បារីចាអញ្ចឹងយើងយកពាក្យពីរនឹងមកបង្កើតជាមួយគ្នាដោយប្រើទម្រង់ 지마세요 ចាឥឡូវយើងអាចបង្កើតបែបនេះ 교실에서 담배를 피우지 마세요 ចាសូមកុំជក់បារីនៅក្នុងថ្នាក់រៀនចាឥឡូវយើងមើលលេខ1កន្លែងនេះលេខ1ដល់លេខ5បងប្អូនអរគ្នាសាកធ្វើហើយខ្ញុំធ្វើឲ្យលេខ1នេះសិនចាហើយសល់4ទេបងប្អូនសាកធ្វើខ្លួនឯងចាមាន버스 정류장ហើយនឹង주차하다 주차하다 주차하다នេះចតឡានចាអញ្ចឹងយើងអាចនិយាយថា버스 정류장កន្លែងនេះគឺជាកន្លែងចាកន្លែងនៃចំណតតាក់ស៊ីចំណតឡានក្រុង버스 정류장អញ្ចឹងយើងនិយាយមកថា버스 정류장에서ចាកន្លែងនេះយើងដាក់에서ខាងក្រោយនាមទីកន្លែងណាចា버스 정류장에서 주차하지 마세요ចាសូមកុំចតឡាននៅចំណតឡានក្រុងអូខេអញ្ចឹងបន្ទាប់មកឡើយនេះបងប្អូនសាកធ្វើខ្លួនឯងហើយទី2ខាង에서 수영하지 마세요ចាសូមកុំហែលទឹកនៅទន្លេចាហើយទី2 교실에서 선생님이 무엇을 말해요 이야기해보세요 នៅក្នុងថ្នាក់រៀនតើគ្រូបាននិយាយគេសូមសាកល្បងនិយាយចា수업에 늦지 마세요ចាអញ្ចឹងនៅម៉ោងរៀនកុំមកយឺតឬក៏កុំយឺតនៅម៉ោងរៀន시험 시간에 말하지 마세요ចានៅម៉ោងប្រឡងសូមកុំនិយាយចាហើយបន្ទាប់មកទៀតគឺ듣기បងប្អូនអរគ្នាចា듣기 1번គេថា라흐만 씨가 길을 찾고 있어요ចាអញ្ចឹង라흐만នឹងគឺកំពុងតែស្វែងរកផ្លូវពាក្យថា길을 찾다ចាគេសັບដើមបានន័យថាស្វែងរក찾다ស្វែងរកចា길នេះផ្លូវអញ្ចឹងស្វែងរកផ្លូវ고 있어요កំពុងចាកំពុងស្វែងរកផ្លូវ다음과 같이 이야기해보세요ចាសូមសាកល្បងនិយាយឲ្យដូចនឹងខាងក្រោមចាអូខេតោះឥឡូវយើងមើលទាំងអស់គ្នាខាងក្រោមមាន라흐만ហើយនឹង여자 자, 실례지만 주민센터가 어디에 있어요? 자, សូមអភ័យទោសតើ មជ្ឈមណ្ឌលពលរដ្ឋហ្នឹងគឺមាននៅកន្លែងណា 주민센터 បងប្អូនអរគ្នាមានន័យថាមជ្ឈមណ្ឌលពលរដ្ឋ 오른쪽으로 조금만 가세요 ចាអញ្ចឹងគឺសូមទៅអឺខាងស្ដាំតែបន្តិចទៅគឺដល់ហើយចាបានន័យថាយើងទៅទៅខាងស្ដាំតែបន្តិចទៅជុកចា 오른쪽으로 조금만 가세요 버스를 타요 តើជិះតាអឺឡានក្រុងមែនទេ 아니요 버스를 타지 마세요 អត់ទេសូមកុំជិះឡានក្រុងអី 바로 저기요 គឺមាននៅទីនោះហ្មងបានន័យថាអឺទៅខាងស្ដាំតែបន្តិចទៅគឺនៅនោះហ្មងចឹងពេលនេះអញ្ចឹងកន្លែង 바로 저기예요 ចា OK អញ្ចឹង 듣기 របស់យើងគឺប៉ុណ្ណេះបងប្អូនអរគ្នាហើយវីដេអូនេះអឺគឺយើងរៀនប៉ុណ្ណេះបន្ទាប់មកយើងនឹងជួបគ្នានៅវីដេអូបន្ទាប់បញ្ចប់មេរៀនទី17អរគុណជួបគ្នាវីដេអូក្រោយទៀត bye bye.